បាទបងប្អូនលីឡំជាមួយនឹងជំនាញសួនលីឡំជាមួយនឹងឆ្នាំខ្មែរបុរាណតែថ្ងៃនេះខ្ញុំធ្វើប្លែកបាទដោយសារតែខ្ញុំធ្វើសួនដូចមិនដែលបានចាប់អារម្មណ៍ជាមួយនឹងការដាំរបៀបដាំរបៀបបណ្ដោះរបៀបចង់បានដើមរាំងភ្នំបាទអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំមកខាងដើមរាំងភ្នំតើយើងថ្ងៃមុនខ្ញុំធ្លាប់បង្ហោះវីដេអូខ្លីដែរបាទតែថ្ងៃនេះគឺបានឃើញដោះហើយបាទគឺរាំងភ្នំបាទពីមុនស្មានតែគេផ្សាំឬក៏កាត់ដោតណាបងប្អូននេះគឺជាដើមរាំងភ្នំបាទហើយនេះគឺជាកូនដើមរាំងភ្នំហើយនេះជាសំបកផ្លែដើមរាំងភ្នំហើយនេះជាគ្រាប់រាំងភ្នំបាទហើយយកបីនេះដុំបំបែករួចនេះដាក់ទុកចោលចឹងឃើញវាដោះបាទខ្លះល្អក៏ដោះទៅខ្លះមិនល្អក៏វាមិនដោះទៅបាទអញ្ចឹងរាំងភ្នំបាទបើរាំងភ្នំភាគច្រើនវានៅតាមព្រៃភ្នំព្រៃអីចឹងណាប៉ុន្តែបងប្អូនខ្លះមិនងាយបានដឹងរបៀបដាំរបស់វាទេរបៀបដោះរបស់វាទេដើម្បីតែខ្ញុំធ្វើសួនហ្នឹងក៏ចង់មកយកហើយបាទក៏ដឹងថាវិធីសាស្ត្រនៃការដាំដើមរាំងភ្នំដឹងយ៉ាងម៉េចផងបាទតែឥឡូវបានឃើញដោះហើយបងប្អូននេះបានឃើញដោះហើយនេះដោះបានប្រមាណ7 3 4ដើម4 5ដើមដែរនេះវាចេញពលកអាយ៉ានេះចេញពលកខ្លះៗហើយណែឃើញទេបងប្អូនទាំងអស់គ្នាបាទយើអ្នកដែលឆ្លាញ់ខាងរុក្ខជាតិដើមឈើដើមអីណាអញ្ចឹងឲ្យបងប្អូនបានឃើញទាំងអស់គ្នាឲ្យបាត់ស្គាល់បាទប្រយ័ត្នអត់ស្គាល់អាហ្នឹងវាយើងរាំងភ្នំនេះគឺប្រភពមកពីឥណ្ឌាបាទចេញពីឥណ្ឌាបាទឥណ្ឌាហើយរាំងភ្នំបងប្អូនដឹងហើយបាទជារុក្ខជាតិដែលវាលំអផងហើយក៏ជាអសតផងបាទខ្លះគេហៅដើមខ្លះគេហៅដើមជលព្រឹកបាទខ្លះគេហៅដើមរាំងភ្នំចឹងទៅបាទហើយរុក្ខជាតិនេះបងប្អូនទាំងអស់គ្នាជារុក្ខជាតិដែលប្រយោជន៍ច្រើនណាស់ទាំងលុបទាំងសម្រស់ទាំងការបវៀនហ្នឹងគឺយកផ្កាយកថ្នាំខ្ចីអ្នកឆ្នាំតលេហើយហ្នឹងបាទយកអាហារវាស្គួតដាំទឹកហូបដើម្បីឆ្លងតលេបាទឆ្លងតលេពេលឆ្លងតលេបាទបន្ទាប់ពីឆ្លងតលេហើយក៏ហូបបានដែរមិនអីទេបងប្អូនណាដើម្បីជួយឲ្យធ្លាក់សុទ្ធធ្លាក់អីបាទហើយយើងហូបទៅដូចជាមិនមានអារម្មណ៍ធុំក្លិនអីចង់ក្អួតអីទេបាទវាធម្មតាដូចតែយើងអញ្ចឹងណាបាទបរមបុរាណហើយចាស់ចាស់បរមបុរាណបងប្អូនធ្លាប់ឃើញតែគាត់ទៅវត្តទៅវាអញ្ចឹងឃើញក្នុងវត្តអីចឹងគាត់ឃើញផ្ការាំងភ្នំគឺគាត់តែងតែរើសផ្ការាំងភ្នំទៅឲ្យកូនគាត់បាទចាស់ចាស់បុរាណដើម្បីយកទៅធ្វើថ្នាំបាទដាំទឹកផឹកបាទប្រយោជន៍ដែរហើយដល់រាំងភ្នំនេះបងប្អូនបានដឹងពីរបៀបបង្កាត់ពូជវាដែរបាទរាំងភ្នំនេះប្រភេទឈើកម្រដែលគេដាំណាបាទកម្រដាំលក់ដាំអីចឹងណាបើមានគេត្រូវការមួយមួយប៉ុន្តែបើត្រូវការមួយមួយក៏ប្រភេទឈើហ្នឹងថ្លៃដែរបាទថ្លៃដែរដើមឈើប្រភេទហ្នឹងណាបាទចឹងអរគុណច្រើនបងប្អូនចឹងមានវីដេអូខ្លីទេបាទជួយជំរុញខ្ញុំបាទនៅវីដេអូក្រោយបាទ